งไงเอกโซโซมาลิงจันน่ะบะเล่งมีจันกําเธอจะลงจังนั่นเอซอยบะชอบเล่นกระชับบ่อนาខ្ញុំเวกเลยได้แค่เนี่ยตุเตียស្អីណែសុភីเล่นមីឈ្នះខ្ញុំចង់រត់ទៅផ្ទះប្រយ័ត្នណាប្រយ័ត្នមកជុលក្លាក់ពីលើក្រែងឧបធម្មធម្មដោយសំឡេងជូតមុខនិងសប៊ូកក់សក់អាយរីអ៊ីចង់ណាប់ដែរអ្នកឯងមកធ្វើមនុស្សលឹងទៀតអ្នកសោះអ៊ីដល់ពេលអ្នកចាញ់ដែរអ្នកឯងស្ងំឈឹងណោះក៏មកផ្លែផ្កាឲ្យខ្ញុំខ្ញុំកំពុងទៅចាញ់ផងទៅលេមកខ្ញុំស៊ីអូយចប់ជើងណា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 សំភីអត់មានជាខ្ញុំមកធ្វើប៉ាដែរណាក្រាបខ្លាំងបងពួកឯងបងផងចុចចិត្ត Subscribe ចំណាយ YouTube កដបអូសំភីដើម្បីឲ្យបានមកអឹមឆាប់ឆាប់នេះអូអ្នកខ្ញុំជប់លុយមានតែលេងដេយូពេនណាណាណាសំភីកោកខ្ញុំកំពុងតានេះផងណាស់ជាលេងបីឆែខ្ញុំច្រឹកអញ្ចឹងមកម៉ាល់ចន់អែនណាលេងបីឆែខ្ញុំប្តែតាមនោះលឹងរហូតមកចោះប្តែខ្ញុំរររឹងប៉ិតប៉ិតចន់អែនណាលេងបីឆែចង់ធ្វើប៉ុតធ្វើមាយាធ្វើអីដេកណាមកអ្នកចាលេងទៀតអូខ្ញុំខ្លាចទីប្តែខ្ញុំកាន់លេងមកបាត់ក្បាលខ្ញុំទៅនេះយ៉ាមីកាសុំពីមកលេងមីទៀតហើយអូអ្នកប្តែខ្ញុំមកបាត់ធ្វើមកមានធ្វើម៉េចអីអែងត្រូវជាប់លេងទៅតាមបាយកូនហូបអត់ទេអ្នកទៅប្រពន្ធអែងលេងឆ្លេះខ្ញុំច្រើនណាស់បើចង់ឲ្យប្រពន្ធអ្នកឯងទៅរាប់លុយដើមមកខ្ញុំវិញមកអីរាប់អីវិញមិនអ្នកសាខ្ញុំខំលេងបីតម្លាំឆ្នាណាតើជប់លេងមកនៅទីលេងខ្ញុំសំពងក្បាលនឹងរ៉េយីជប់លេងយ៉ាងម៉េចប្រពន្ធខ្ញុំកំពុងចាញ់អីអ្នកមកអីចេះចេះចេះម៉េចពេលប្រពន្ធខ្លួនឯងចាញ់ធ្វើជាលហំពេលប្រពន្ធខ្លួនឯងឈ្នះកាត់ដំបងមកលើរឿងអីអីចេះចេះម៉េចអីមកអ្នកសំភីលេងបីឆ្នះខ្ញុំមកចាំជប់លេងខ្ញុំសុកចិត្តទេមិនសុកចិត្តក៏មិនសុកតឯងទៅតាមបាយអញវិញងាប់ឡើយអឺអ្នកខ្ញុំទៅណាខ្ញុំផ្លាប្តីខ្ញុំវាយអាយុពួកនោះសង្ស័យធ្វើរបាច់ដូចយើងពីមុនហើយណឹងហើយឯងសង្ស័យពួកនោះធ្វើចឹងហើយតែឯងទៅតាមមើលបើយើងតែប្រហោះបានយើងទាយយល់ឡើយវិញតលន់ឃ្លាតទឹកងាប់ឡើយឯងនៅថ្ងៃនេះខ្ញុំឆ្នាអ្នកថយច្រើនណាអឡាយខ្ញុំមកទៀតកុំមិនចាញ់អ្នកសយវិញបោះគុតខោអើឯងសំឡាញ់ឲ្យដែរឯងមិនតាមខ្ញុំទួនតែឯងតាយកដីក្រៃឆ្នាំនេះទៅទាំងក្រៃស្មញ៉ាំតោះណ៎ថាមែនចាញ់បោកនេះស្ភីហើយយីមិនដឹកស្មានថាអ្នកត្រូចចេះល្បិចដូចយើងសោះអីគេចេះចេះម៉ែបានណែអេតោះទៅកាត់មុខវាយយល់លុយវិញឆាប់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 ធ្វើចឹងត្រូវទេអែងគេហៅថាអំពើហឹងសាហីចង់ឲ្យគេយល់លុយយើងទៅស្រួលស្រួលចឹងម៉េចខ្ញុំធ្វើចិត្តមិនបានទេអែងអើអញ្ចឹងតាអែងទៅកាត់មុខវាយយល់លុយវិញឆាប់ឆាប់នេះសំភីឲ្យលុយខ្ញុំវិញហីឲ្យលុយញ៉ៃវិញយ៉ាងណាខ្ញុំខំរៀងឆ្នាំណាហីប្រពន្ធខ្ញុំចេះមិនដល់មិនក៏តាមរស់រើមកពីអ្នកអែងលីងល្បាច់ហាក់បានខ្ញុំតាមរស់រើមកឲ្យលុយខ្ញុំវិញមកបំឲ្យលុយខ្ញុំវិញទេខ្ញុំវាយអ្នកឯងកាត់ផកនេះហើយហីចាប់ទីចាប់វាយគេកាត់ផកចាំមកចាំមកអ្នកសាយចាំមកបើមិនរេបាក់ថ្មែង2-3ឡើយអែងក៏ទេអ្នកត្រួតមានរេហឹមផ្លាទុកសិនចុះតែឯងទៅបងមកស៊ីបាយហីអែងនេះមានឈ្នះម្ដងអាចទៅវិធានម្ល៉េះតែអាចទៅតែគឺស្វាញ៉ាំអានឡើយដែរជ្រាមមិញយកទៅទិញមិនសៅលៀបមិនសៅអីមុខឲ្យដូចឆ្កែហើយថ្ងៃនេះអត់ហើយមកខ្ញុំសើចវិញមកបើខ្ញុំមិនដែរទិញមិនសៅលៀបផងណែទៅទិញមិនសៅដែងក្លឹបលៀបលឹកមុនណាល្អចង់ថ្ងៃហើយជាប់លៀងលីបែងវាមានតែសៅលបែងឯងគេមានទីទើឲ្យគ្រូសាយយើងក្រទៅក្រទៅយល់អត់មីខ្ចាអើអាខ្ញុំយកហើយខ្ញុំជាប់លៀងឌីណាបងបងកុំលេងឌីទៅខ្ញុំមកធ្វើគ្រូសាក្រអើកុំញេញញ៉ៃច្រើនទៅទិញមិនសៅលៀបអីចាលោកប្តីនេះគឺជាផលិតផលអាយលីនេះគឺជាសម្លៃជំនុកអាយលីបាត់មុខលួយក្ហមអត់ខ្មៅចាំមុខស្រស់ស្អាតដូចធម្មជាតិជំនុកឲ្យស្រស់ស្រាយគ្មានជាវ័យមកចាំមុខស្រស់ស្អាតព្រឺជាងចាំងលើអាយលីទៅបងប្អូននឹងថាស្អាតមកនេះគឺជាសម្ភារៈសអាយលីការពារមិនឲ្យសក់ជ្រុលជំងឺលំនឹងនឹងកែបណ្ដោះសក់ឲ្យដាស់លឿនមិនឲ្យសក់ស្រូវលឿនកាត់ថាសក់ដាក់ណាពុកម៉ែបងប្អូនតែសម្ភារៈអាយលីទៅដឹងថាស្អាតមកបងប្អូនសម្រាប់ពុកម៉ែបងប្អូនចាក់កំងផ្លែតផាអាយលីចូលទៅតាមដំណាងចិត្តចាំ25ខែក្តងលើតំណាក់តំណងកម្មលេខទូរស័ព្ទខាងក្រុមអស់ឆាប់ទៅពេទ្យនៅលើអេក្រង់ក៏បានដែរចា